ទី1ចាប់ដើមកងចន្ទថាបកគោក្រហមរបស់កម្ពុជានិងទួតពេលឆោតជឿឆៃរបស់ថៃបាទអសំទោសសារឿនចន្ទកឡំតកងចន្ទថាបាទសារឿនចន្ទខ្ញុំចឡំតកូនចន្ទថាគេមិនសុំអគ្គីស្រ័យយើងទៅរឿនចាំងមកគងក្រហមនឹងទួតពេលប្រកលជីវិតតទៅសតមកគុនពេលនេះដាក់ចលាដូចដើមរបស់ខេត្តបូរីរ៉ាប្រទេសថៃបាទមិនត្រឹមតែជាដាក់ប្រលោកច្រើនទៅក្នុងប្រទេសកម្ពុជារយៈកាលក្រោយមកនេះទេបាទនៅស្រុកថៃក៏ក្រៅទៅការប្រកួតនៅសុរិន្ទនៅបូរីរ៉ាននៅស៊ីសាកេតក៏ជាទូឯកមួយនៅអាជីក្រុងបាងកកប្រទេសថៃដែរបាទក្នុងការប្រកួតចាំបោះឬក៏ Max មួយថៃអាសាទៅរូបគេណាបាទទួតពេលឆោតឆៃនេះកពួរកពោក៏មិនទៅជាលើកខ្វះគ្នាប្រមាណដែរលម្អមកទុកទល់គ្នាបានយកតែពីជូនពេលដល់ក្បាច់ច្រើនអ្នកទៅតែចិច្ចពីសារលើកកាន់បាត់រឿងចាំងទៅខាងខាងគុណគុកអាយ៉ាលោកធាក់អូនណាដល់បន្តែមិនធ្វើឲ្យសារៀងចាំមានការដកស្លុតទេបាទយកទៅយកមកសារលើកចាំក៏យកទៅវិញទៅមកដែរពីជួនពេកអាយ៉ាមិនចេះបាក់ជើងនឹងលុបចង្គំគ្រឹះតែម្ដងលើមកវិញព្រាមព្រាមចាំមើលពេលចាប់ទឹកយើងបានគ្រឹះជើងចាប់តាដែរទៅដល់ម្លេះបាទនិយាយខ្មែរបានស្រួលទេជួនពេកនេះឆ្វេងស្ដាំពីរដៃរបស់សរឿនចាំបាទមកស្ទៀតហើយក៏ងើបមកវិញព្រាមនេះចូលពីស្ទៀតរបស់សរឿនចាំហើយធ្វើឲ្យជួនពេកហាក់ដូចជាក្តៅចិត្តបន្តិចហើយបាទក៏បន្តែមិនបាត់ក្នុងអេរយាបតីគឺនឹងមួយមួយព្រោះអ្នកតាពីមិនធ្លាប់ជួបគ្នាទេពីមុនមកដូច្នេះការសិក្សារបស់ជឿនជួនពេកក៏មានសភាពផ្លែកតិចបាទទៅតែបានសរឿនចាំមិនមែនជាអ្នកវាយជ្រោកណាពេកទេបាទហើយផ្លែរបស់សរឿនចាំក៏ចេញទៅត្រួយគូប្រគល់របស់លោកបបាក់គិតដែរនេះគិតត្រឹមទឹកទី1សិនបាទគាត់ត្រូវមួយមួយពីជួនពេកឆ្វេងស្ដាំពីរដៃពីសរឿនចាំចូលគៀកចូលឆ្វេងមិនស្ដាំខាងទៀតបាទបបេះនឹងត្រប់មាត់ជួនពេកលឹកចង្កាលឹកមាត់ដើរចូលគាត់ជឿក្រោមក៏មួយមួយតែគុំរកកាក់ល្អរៀងរៀងខ្លួនទេគាត់ក្រោបទុកកាត់ជួយពីសរឿនចាំងអញ្ញាលឹកតាមសាទៀតហើយទួតពេលទៅចាំសាគាត់ចូលមកដៃទៀតរបស់សរឿនចាំងអាយូយល្អមែនតើហើយបើសរឿនចាំងបាត់ប្រមាណស្រីនេះធ្វើឲ្យទួតពេលចាំសាគាត់សាកឈឹងហើយបាទទួតពេលក៏មិនដល់ចម្រុះមកវិញចាំមើលមើលបើថាផុតបន្តិចនឹងទឹកក្រោយអាចនឹងមានអ្វីផ្លែកទៀតហើយក៏កោបដឹកមួយហាផលិតចេញពីគ្រឿងតំលេខ1ពីប្រទេសអាល្លឺម៉ង់ឆ្លងកាត់ការពិនិត្យឆ្លងកាត់ការធ្វើតេស្តយ៉ាងច្រើនដល់អង្គដល់ទៅ500ដងហើយនោះបាទទើប Gensberg គឺផ្ដល់នូវរសជាតិដ៏ឆ្ងាញ់ពិសា Gensberg A Real German Premium Beer ឥឡូវយើងមកតដំណើរមកដល់ទឹកទី2រវាងសារឿនចាំងបាទអ្នកផ្ដាល់របស់ក្រុមតំប្រុងមានជ័យជាមួយទួតពេឆោជើងឆៃអ្នកផ្ដាល់របស់វិក្រមជីកសាបញ្ញាអ្នកបាត់ដបងប្រកួតជាមួយនឹងអ្នកបរិរម្យសិតតែកន្លែងប្រជុំក្បាច់គុណតាមប្រទេសរៀងខ្លួនហើយបាទអ្នកបាត់ដបងប្រជុំអ្នកផ្ដាល់ជំនាន់មុនជំនាន់ក្រោយច្រើនណាស់ដូចជាដែរខាងបរិរម្យគាត់ទៅគាត់មកដើមទឹកពីរនេះអត់មានដំណើររលំទេគឺរក្សាចំហបានលោជវេមានទួនពេកូនចង្អើតទៅលោជវេមិនស្ដាំសង្កើទៅចឹងតតែទួនពេក៏ថយបាទត្រូវតែចុងបងរហើយនឹងចង្ការកើបរបស់ខ្លួនដើមប្រវត្តិទួនវេទុកកាត់ខាងក្រោមវិញពីសរុបចឹងទុកក្រោមរបស់ទៀតចូលជួយមកជើងវិញពេញចាំជំនីពីទួនពេនៅក្នុងចាំញោចភាសាទៀតជួយក្នុងចាំទៀតថយក្រោយរក្សាជំនួសបាត់ទុកជួយមួយទុកកាត់ជើងក្រោមវិញរបស់តែផ្លាត់បាទទុកក្នុងទុកក្នុងនេះជឿណាបាទទុកក្នុង3ទុកក្រោយមួយអាចទុកជំនួសបានតែចាំមើលតើអាចមានឱកាសទុកបែបនេះឬក៏អត់ញោចជួយពេចូលទុកក្រោមផងទួនពេបន្តទៀតបាទទុកកលជំនួសការទុកទុកចូលជួយមកជើងវិញរបស់ទួនពេបាទអើយនៅចាំទៅចឡំបន្ទាត់ពេលទៅពេលទៅទួតពេលដួលហើយទាត់ចាំកំប៉េះគូតចាំអញ្ញាកដាលពមៀនតិចទៅត្រឹមពេលគេដួលហើយកុំទុកទុកថែមដល់ពមៀនមើលលើកទី1ពមៀនការពមៀនលើកទី2ដល់លើកទី3អាចដល់បន្ទុកតែនេះគឺត្រឹមតែលើកទី1ទេបាទមានការអូបញ្ជើបញ្ជើរបស់កូនយើងថាអើនេះនៅចាំនេះគឺថាផ្លោលដែរបាទតែមិនចាំមួយដល់ចាំពីរឥឡូវនេះទួតពេលរកាចំហបានមួយចាំត្រង់ត្រែជើងក្រោមដាក់លើវិញពីដៃរបស់សុរិយច័ន្ទ
លួនពេលលោកចូលទាត់ឆ្វេងតែសម្រាប់ចិត្តបានមុនសារឿងចាំងដែលធ្វើរឿងសារឿងចាំងនឹងក៏អស់ចំណងមិនគាត់ឆ្វេងក្រោយទៀតសារឿងចាំងឆាផុតរឿងចាំងចូលមកដល់ខាងពេលគាត់ក្រោមពេលស្រៀតចូលពីស្រៀតចូលក្រោយលួនពេលធ្វើតែមិនដឹងលោកចូលតិចតិចចលដៃគាត់ជើងឆ្វេងចូលគុំពេញតែធ្វើយ៉ាងលោកមកជើងនេះគឺថាចូលពេញខ្នោះល្អណាស់បងបើកមិនទៅឆាតហើយតែប្រហែលបើកបាទយកចូលដៃបំទាន់ដល់ចូលជាតិតែគាត់ឆ្លងដល់ទៅទួនពេលរឿងចាំចាំស្ទូចាំស្ទូសម្រាប់ចិត្តឬមិនសម្រាប់ចិត្តមិនមកស្ដាំទីបីកែងកែងមួយទៀតរបស់សុរិយចាំទួនពេលលឹកមកទៀតដល់ចូលក្រៅពីរឿងចាំទួនពេលដល់ចូលទៀតដល់ចូលដល់ទៀតបង្ហាញពីអាការៈស្រុតទេចូលបីក្រោមមានដាក់ចិត្តតែតាមគំរូរបស់ទួនពេលច្រើចៃបោះឲ្យឡងតិចចង់ជួយក៏បានចង់ស្រាមាត់អូយកាប់ជួយពេញដើមដៃពីទួនពេលលើសរឿងចាំអ្នកឲ្យទៅទួតខ្លែងនឹង3 4ដងអាចធ្លាក់ដៃបែរជើងក្រោមម្ដងទួតខាងលើតែរឿងចាំទួតកាច់វិអរជពទួនពេលទៅទៀតទួតនោះឲ្យទៅខលមេក្រាមវិញទៅទួតលេខនៅគូ4តែឥឡូវយើងមកមើលគូ2សិនក៏គូមិត្តភាពអន្តរជាតិដែរទឹកទី3សារឿងចាំមកគូក្រហមរបស់កម្ពុជាទួនពេលឆឈើឆៃរបស់ថៃបានការជួបគ្នាលើរបស់របស់អ្នកកម្ពុជាទួនពេលអាចដូចជាចង់ទាំងតាមសារពីទឹកកន្លងមកបន្តក្រោពីសរុបចាស់ស្វាគមន៍តាមទឹកនេះធ្វើឲ្យទួនពេលមិនបានបង្ហាញការខកដំណើររបស់គាត់ទេនៅតែដើរចូលតិចតិចត្រាច់ឆ្វេងរស់សរុបចាស់ហើយក៏មិនតាមរបស់សរុបចាស់ទួនពេលកាត់ឆ្វេងបានបញ្ចេញទៅដែរលោកលើទឹកក្រោមកាត់មកវិញអត់មួយឆ្នាំទឹកក្រោមអាយ៉ាអត់ស្រួលទេទួនពេលទឹកនឹងអាចទៅទួនពេលឲ្យតែប៉ុណ្ណឹងជួបអាចទៅ3ថ្ងៃទៀតហើយចូលឆ្វេងវិញរបស់សរុបចាស់កាត់ឆ្វេងតាមទួនពេលដើរចូលអត់មានយឺតទេមាត់ឆ្នាំសងឆ្នាំមកវិញរោគជួដើរចូលទៀតពីទួនពេលឆោឈើឆៃលោកឆ្វេងតែក៏ទុកឆ្វេងចាប់ជើងក្រៅវិញពីសរៀងចានអាយោមិនចេះចាំត្រឡោកមិញកលាច់ត្រឡោកកលាច់ចំត្រឡោកបន្តិចបាទផ្លាតផ្លាតតិចផ្លាតតិចតែធ្វើអាញាកដាលមើលបាទសភាពការបែបនេះគឺមិនអីទេបាទសុំសុំសុំទៀតទីទួចបាទបន្តការប្រជួនកំពុងតែល្អពេញល្អលើកតែបានមិនទាន់ដល់ពាក់កណ្ដាលផ្លូវផងក្នុងទឹក3នេះទួនពេលយុទ្ធសាស្ត្របំផុតបដាចូលទុតជឿក្រោយពីសរុបកាត់ទុតឆ្វេងវិញទុតកាប់ហើយជឿក្នុងវិញដែរទុតកាប់ខាងលើពីទួនពេលចូលគៀកខាងចាត់យកពីចាក់គួងទួនពេលរួចចេញទុតថែមទួនពេលបាទលើកគុំដល់ចូលដល់វិញទៀតទឹកគុំជើងរបស់សរិទ្ធចាំទេបាទដល់ចូលទុកឆ្វេងទូទៅតែផ្លាច់ដល់ណាពីទួនពេឆ្វេងមួយចារាយលើសុផាច់ពីទួនពេអាយោយចង់ស្អល់វិញមិនបាច់ចង់ស្អល់វិញយ៉ាងណាទុកឆ្វេងមួយទៀតកាត់ជើងក្នុងវិញពីសរិទ្ធចាំទួនពេដល់ចូលចលោជើងចលោដៃខាងលើចលោខាងលើចេញក្រោមមួយឆ្វេងផុតបាត់ដល់កែងតែឆ្វេងមួយទៀតពីសរិទ្ធចាំវិញអូតែទួនពេរសាជាហូរដែរចង់ហូរដែរដល់ចូលឆ្វេងឆ្នាំ2ដែរមកសរុបចាំ2ដែរ3ដែរមកសរុបចាំគួរទៅឲ្យចំបាច់ដល់មុខ3មកពីទួនពេចូលស្ដាប់បណ្ដៃពីទួនពេនេះហើយចាប់ជួបចាប់ជួបចង្កោខ្លួនបន្តិចជិះគួងទួនពេជិះគួងទួនពេអើយជិះគួងទួនពេចារាយពេញតែរុញចេញមកចាប់ដើមរបៀបរូបឆ្វេងចូលដៃនេះហើយចាប់ដើមទៅបាញ់ដល់ខ្លួនទីគាត់ទេជិះគួងវិញពីទៅចាំទួនពេទុតកំភ្លៃមួយតែវាគាត់គាត់ភ្លៃមកវិញមកបញ្ជូនទួនពេទុតភ្លៃតែទៀតទួនពេវិញមកខ្លួនចាំបានជិះគួងទៅចាំទួនពេដល់ចូលទួនពេដល់ចូលចាំចាំមកពីមកគាត់ភ្លៃមួយទួនពេចាំលោកចាំមកជួយអូនចាំពេលមកទៀតលោកចាំទៅបានតែម្ដងគួរផងហើយផងតែលោកបាត់ថ្ងៃឆ្នាំរៃទៅទួនពេដល់ចូលទុកទុកទុកឆ្វេងពីទួនពេតែលោកចាំទួនហើយទៅគួរឲ្យគេធ្វើមកទៀតបាត់ទួនចូលទួនហើយទួនចូលទួនហើយតែរកគេប្រកចេញគេឲ្យតែជើងដៃតែចូលមករៃទៀតរបស់ទួនពេតែលោកចាំគិតតែផុតចូលកៃឆ្វេងរបស់ទួនពេចាំមានតោអូ 32x មួយគ្រឿងភ្លៀងបាទសម្រាប់1000គូដំបូងពីបន្តដំណើរមកដល់ចុចទី4រមៀងសារឿនចាក់បកគោលក្រហមកម្ពុជានឹងទួនពេឆោជឺតចៃបកគោលគៀវរបស់ថៃបាទគាត់ជើងក្រៅបយោចង់ជ្រៃល្អលពីសារឿនចាំទៅលើទួនពេទួនពេគាត់ឆ្វេងទៅវិញបាត់ឆ្នាំពេញពីសារឿនចាំអរហើយជើងតែគាត់ជើងក្រៅពីសារឿនចាំទួនពេក៏សោកឆ្វេងបាត់បដៃដែរចូលមកឆ្នាំដែរគេពីទួនពេសារឿនចាំទី
ក៏លែងលោកចៅទុកផងកំចៃផងតែជួនពេលនេះគឺអត់លោចរោទៅរសាគាត់ឡាចំពោះគាត់គឺតែប៉ុណ្្នឹងបាទលើជួយគេដៃស្ទុះចូលរញ៉ាំពីជួនពេលបោកលោកនេះចង្គង់ជួនពេលចង្គង់ជួនពេលចង្គង់រឿងយ៉ាងចង្គង់ជួនពេលចាក់ត្រង់ត្រង់ទៅវិញទៅមកចូលជួយគេដៃមកជួនពេលបោកខ្លួនបាទរឿងយ៉ាងពេញបៃវិញមួយបាត់ចៃមួយឡាចង្គង់ចង្គង់ទៅទូលចូលឡើងមួងបាទហើយមួងបាទចង្គង់ជួនពេលបាទមួយចង្គង់មុននឹងអញ្ញាកណាលបបៃមួយទីកន្លងមកទៅក្នុងទឹកពីបួនລະບາດກົມຈາວກະກົມກະປັດປະໄຄຂອງສະເລືອດຈັງໂຍມໄປສັ່ງຖ້າຍຈັງໃດໃດທີ່ຕູ້ເປຂ້ອຍພົດຕູ້ໂຈລທີ່ຕູ້ເປຕູ້ໂຈລທີ່ໂຕຈະເປັນຢູ່ຢູ່ກະບາດກົມຂອງສະເລືອດຈັງຕໍ່ຕູ້ເປມາຈັງເປັນຄົນໄດ້ໂດໂລໄປສັ່ງໄດ້ບໍ່ຕູ້ເປລາຈັກພວກສະເລືອດຈັງຈັກພວກຕູ້ເປກໍຄຽດໃດກໍຈັງໃດបាត់ស្វែងពីដូនពេលាក់ទុកធាក់ទុកចលោទុកក្រោមកលើមកបាត់ខ្លួនទៅជាខាត់ស្បំដូនពេអែផុតទេពីស្នៀតទៀតក៏នៅទទួលពេអែផុតចាំចាក់ទៅគងរៀងខ្លួនបាត់ចេញ